បាទអនុញ្ញាតគោរពជំរាបសួរបងប្អូនមួយមួយឬក៏អតិថិជនទាំងអស់ដែលគ្រប់គ្រងដូរ៉េថ្ងៃនេះដូរ៉េលេងខ្នាតតូចណាមានតួខ្នាតតូចខ្នាតធំទាំងអស់ខ្នាតកណ្ដាលនៃតម្លៃចាប់ពី350ឡើងទៅណាបងប្អូនតម្លៃចាប់ពី350ឡើងទៅបងប្អូនមិនឲ្យបងប្អូនខកបំណងទេណាប្រគុំទៅដឹងរលូនតែម្ដងហើយចំពោះថាតម្លៃខ្ញុំបានរៀបចំតាមឈុតតូចឈុតធំតាមតម្រូវការអតិថិជនទេបើសិនបងប្អូនចង់បានធូរក៏ខ្ញុំមានដែររៀបចំតាមធូរចឹងទៅចង់បានតម្លៃអឺសំរុំយើងដាក់តាមសំរុំនេះតម្លៃនេះតម្លៃទៀបហើយបងប្អូនណាបញ្ជាក់ថាតម្លៃទៀបហើយនេះខ្នាតតូចនៅខ្នាតកដាលនៅខ្នាតធំក៏មានដែរហើយបងប្អូនអាចទំនាក់ទំនងមកបានចំពោះទីតាំងនៅជីរ៉ូទីតាំងនៅជីរ៉ូចំពោះបងប្អូនទំនាក់ទំនងតាមលេខទូរស័ព្ទក៏បានដែរអីវ៉ាន់ខ្ញុំមាន solo មួយដើមហើយនឹងដៃអកអញ្ចឹងវាអ្នកលេង2នាក់ហើយអត់មែនមិនមានតែអកមួយដើមទេគឺមាន solo អមជាមួយតែម្ដងហើយចំពោះធុងបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅ logo ធុងបានបងប្អូនណាម៉ូតធុងអឺចេញថ្មីលេងតាមគេតាមឯងនេះហ្នឹងហើយអរគុណបងប្អូនទាំងអស់គ្នាសូមទំនាក់ទំនងមកណាបើបើសិនមានតម្រូវការចង់បានខ្នាតតូចអីតម្លៃធូរធូរបងប្អូនទទួលរៀបចំតាមតម្លៃអតិថិជនចំពោះថ្ងៃនេះវាច្រើនតុកដែរណាបងប្អូនច្រើនតុកដែរ។